អ្នកមិនអាចលុបលាងអតីតកាលមិនល្អដោយការធ្វើជាភ្លេចឬក៏ហកខ្លួនឯងថារឿងណាមួយនោះមិនបានកើតឡើងនោះទេចូរចាំថាដើម្បីចាស់អាចជាសះស្បើយបានលុះត្រាអ្នកព្រមទទួលស្គាល់ការពិតថាអ្នកមិនអាចកែប្រែអតីតកាលបាននោះទេអ្នកត្រូវទទួលស្គាល់ថាមូលហេតុដែលឥឡូវនេះអ្នកឈឺចាប់ព្រោះអ្នកនៅតែបន្តរស់ក្នុងស្រមោលអតីតកាលដែលបានកើតឡើងនិងបញ្ចប់រួចទៅហើយ អ្វីដែលអ្នកត្រូវធ្វើនៅពេលនេះគឺអ្នកត្រូវរៀនរស់នៅក្នុងបច្ចុប្បន្នអ្នកត្រូវព្យាយាមកាត់ចិត្តបន្តិចម្តងរហូតដល់អ្នកអាចធ្វើវាបាន 100% វានឹងមិនងាយស្រួលនោះទេប៉ុន្តែបើអ្នកព្យាយាមកសាងបច្ចុប្បន្នរបស់អ្នកឲ្យបានកាន់តែល្អប្រសើរជាងមុននោះមិនយូរទេរឿងល្អដែលផ្ដល់ស្នាមញញឹមដល់អ្នកនោះនឹងជួយអ្នកលុបលាងអតីតកាលដែលឈឺចាប់ជំនួសអ្នក